តើអ្នកធ្លាប់មានអារម្មណ៍បែបនេះទេ អ្នកកំពុងនិយាយឬនៅកន្លែងមួយ ហើយភ្លាមៗអ្នកមានអារម្មណ៍ថាខ្ញុំធ្លាប់ឃើញវាមុនហើយវាហាក់ដូចជាពេលវេលាកំពុងកើតឡើងម្ដងទៀតតែសំណួរគឺតើវាជាការពិតឬខួរក្បាលអ្នកកំពុងលេងល្បិច អារម្មណ៍នេះត្រូវបានហៅថា Deja vu ពាក្យនេះមកពីភាសាបារាំងមានន័យថាបានឃើញរួចហើយមនុស្សជាង60%នៅលើពិភពលោកធ្លាប់ជួបប្រទះវាប៉ុន្តែវិទ្យាសាស្ត្រនៅតែមិនអាចពន្យល់បាន100%ពេល Deja vu កើតឡើងអ្នកនឹងមានអារម្មណ៍ដូចជា អ្នកដឹងអ្វីនឹងកើតឡើងបន្ទាប់កន្លែងថ្មីប៉ុន្តែដូចជាធ្លាប់ទៅ ស្ថានភាពធម្មតាប៉ុន្តែមានអារម្មណ៍ចម្លែកវាធ្វើឲ្យអ្នកគិតថាតើខ្ញុំកំពុងរស់នៅអតីតកាលវិញទ្រឹស្ដីទី1គឺខួរក្បាលមានកំហុសតូចមួយ ពេលអ្នកឃើញអ្វីថ្មីខួរក្បាលអ្នកផ្ញើព័ត៌មានទៅ memory និង reality ពេលតែមួយ ហើយវាធ្វើឲ្យអ្នកគិតថាវាជាអតីតកាលដូចជាកុំព្យូទ័រដែល lag បន្តិចទ្រឹស្ដីទី2អ្នកធ្លាប់សូបិនវាមុនខួរក្បាលអ្នកអាចបង្កើតរឿងក្នុងសូបិនហើយពេលវាកើតឡើងពិត អ្នកនឹងមានអារម្មណ៍ថាធ្លាប់ឃើញទ្រឹស្ដីទី3គួរឲ្យភ្ញាក់ផ្អើល Parallel Universe មនុស្សខ្លះជឿថាមានពិភពផ្សេងទៀតដែលអ្នកកំពុងរស់នៅផងដែរហើយ Deja vu គឺជាការភ្ជាប់រវាងពិភពទាំងនោះតើ Deja vu គ្រោះថ្នាក់ទេ ជាទូទៅមិនគ្រោះថ្នាក់ទេប៉ុន្តែបើវាកើតឡើងញឹកញាប់ពេកវាអាចពាក់ព័ន្ធនឹងបញ្ហាខួរក្បាលមនុស្សជាច្រើនបាននិយាយថាពេល Deja vu កើតឡើងពួកគេមានអារម្មណ៍ដូចជា ពេលវេលាឈប់គ្រប់អ្វីដំណើរការយឺតមានអារម្មណ៍ចម្លែកខ្លាំងវាធ្វើឲ្យពួកគេចាប់អារម្មណ៍និងភ័យតិចតិច Deja vu កើតឡើងច្រើននៅពេល អ្នកអស់កម្លាំងអ្នក stress អ្នកគេងមិនគ្រប់នោះមានន័យថាខួរក្បាលអ្នកមិនដំណើរការត្រឹមត្រូវ100%ចឹង Deja vu មិនមែនជាវេទមន្តទេ វាជាការលេងល្បិចរបស់ខួរក្បាលអ្នកប៉ុន្តែសំណួរមួយនៅតែមានតើវាជាកំហុសខួរក្បាលឬជាភស្តុតាងនៃពិភពផ្សេងបើអ្នកធ្លាប់មាន Deja vu comment yes ខាងក្រោមហើយប្រាប់ខ្ញុំផងថាអ្នកធ្លាប់មានបទពិសោធន៍បែបណាកុំភ្លេច like ហើយ subscribe សម្រាប់វីដេអូអាកំបាំងបន្ថែម។